បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបាទសូមនាំយកនៅសម្លម្ជូរស្រែមានកដាមមានខ្យងមានកូនត្រីមានកំពើមានត្រីឆ្លាំងសម្លជាមួយនឹងតកួនរបស់យើងបងមកអមឆ្ងាញ់ណាស់បងប្អូនណាឲ្យឆ្ងាញ់មិនកើតបើសិនតែជារបស់ធម្មជាតិណាបងប្អូនតកួនហ្នឹងក៏ដាំនៅគៀនផ្ទះរបស់ខ្លួនឯងដែរឥឡូវនេះបេះតកួនបដើនឹងមេឃនឹងក៏មូលខ្មាញ់ដល់កខ្យល់បក់ដើមឈើកំពុងតែរេរាំភ្លៀងឥឡូវហើយបងប្អូនអើយមកវិញបងប្អូនឥឡូវនឹងទឹកពុះហើយកុំឲ្យបង្អែបបង្អង់យូរឥឡូវយើងជ្រុំប្រហុកពោះសម្លខ្មែរវារបស់យើងភាគច្រើនហ្នឹងគឺចូលចិត្តបងប្រហុកនឹងឯងតែបងប្អូនយើងខ្លះទៀតហ្នឹងក៏អត់ចូលចិត្តអីសម្លហ្នឹងក៏អត់ចូលចិត្តជ្រុំប្រហុកទេព្រោះគាត់អត់ចូលចិត្តគឺធ្វើតាមអត់ចូលចិត្តទៅបងទឹកត្រីទៅក្រោយពីបងប្រហុកហើយយើងដាក់ក្តាមនិងដាក់ខ្យងរបស់យើងហ្នឹងណាព្រោះថាក្តាមខ្យងហ្នឹងគឺវាក្រឆ្អិនជាងកូនត្រីអញ្ចឹងយើងដាក់ក្តាមខ្យងមុនគេទៅបន្ទាប់អំពីយើងដាក់ក្តាមខ្យងហើយយើងដាក់ត្រីឆ្លាំងព្រោះត្រីហ្នឹងវាធំអញ្ចឹងកុំឲ្យឆ្អាបបន្ទាប់អំពីដាក់ត្រីដាក់ខ្យងហើយយើងដាក់គ្រឿងផ្សំរបស់យើងមានរ៉ូឌីមានប៊ីចេងជាដើមអញ្ចឹងទៅហើយនឹងដាក់ម្ជូរផងបងប្អូនហើយព្រោះយើងដាក់ម្ជូរឲ្យហើយទៅដើម្បីវាចេញជាតិជូរព្រោះសម្លម្ជូរយើងដាក់កូនត្រីដាក់កំពឹសហ្នឹងគឺវាស៊ីជូរណាស់បងប្អូនយើងដាក់ម្ជូរមុំវាអត់សូវជូរទេចឹងហើយយើងទៅដាក់ម្ជូរច្រើនតែស្លោឥឡូវនេះមេឃភ្លៀងមកហូរតែម្ដងភ្លៀងខ្លាំងណាស់បងប្អូនឃើញទឹកនឹងក៏ដឹងថាភ្លៀងខ្លាំងដែរឥឡូវស្លោរបស់យើងនឹងកំពុងតែពុះហើយជិតឆ្អិនហើយដល់ពេលយើងចិត្តឆ្អិនយើងដាក់កូនត្រីនេះមួយទៅកូនត្រីក៏ដាក់តែមកពុះវារៀងផុយហើយយើងអត់ដាក់យូរទេយូរបានសម្លខ្យងក្តាមម្ដងព្រះភិរុនបង្អុលចុះមកខ្លាំងណាស់បងប្អូនអើយថ្ងៃនេះពីថាមើលទៅវិជាតិណាស់អាមេភ្លឹងតិចជាមួយនឹងសម្លម្ជូរស្រែរបស់យើងទៀតណាពិតជាជាតិមែនតែនបងប្អូនអើយដាក់ម្ទេសហឹលចិត្តតាមបងប្អូនចូលចិត្តណាឥឡូវនេះត្រីនឹងកំពឹសរៀងឆ្អិនតិចយើងដាក់បន្លែបងប្អូនយើងដាក់បន្លែមកកុំឲ្យវាផុយកូនត្រីនឹងកំពឹសពេកចំណែកឯតកួនយើងនឹងយើងដាក់ហើយយើងអត់ដាក់យូរទេគឺយើងដាក់តែមកពុះទេព្រោះខ្លាចអត់លួយតកួនក៏អត់សូវឆ្ងាញ់ដែរអញ្ចឹងក៏វាដាក់តកួនហើយយើងគ្របវាបន្តិចរងចាំឲ្យវារៀងឆ្អិនមកពុះបន្ទាប់មកយើងបង់មកអមហើយជាស្រេចគិនតែប៉ុណ្្នឹងឯងបងប្អូនអត់មានច្រើនទេ